រកទិញត្រីងៀតទុកបងប្អូនមកផ្សារដដែលដដែលកណាឌីយ៉ាដដែលបងប្អូនបានសួរតម្លៃគេទេនេះ1គីឡូម៉ានផងភ្លេចបាត់ហើយអានេះយកទៅស្លម្ជូរក្បាំ7បងប្អូនឬក៏យកទៅឆឹងស្ករក៏បានដែរគេហៅខបងប្អូនលឺខ្ញុំនិយាយចឹងប្លែកនិយាយខត្រីងៀតហើយនេះខ្ញុំទិញទុកយកទៅឆាឬក៏យកទៅស្ងោរខ្ញុំចូលចិត្តអានេះវារៀងជូរជូរឆ្ងាញ់បងប្អូនចេញប៉ុណ្ណឹងអស់2500បងប្អូននៅនេះទូថ្លៃហើយរបស់សុទ្ធតែល្អល្អរបស់ខ្មែរយើងហ្នឹងចេះជួយទិញគ្នាទៅសុទ្ធតែខ្មែរដូចគ្នាខានមីនេះយកទៅដាក់ស៊ុបបងប្អូនស៊ុបយ៉ាវខ្វាន់ណាហើយមករកស្អិតសាច់គោនេះយកមកដាក់ស៊ុបចានេះសាច់គោហើយនឹងប្រហាត់ហ្នឹងណាប៉ុណ្ណឹងណាសិបគាត់ធ្វើខ្លួនឯងហើយមករកសាច់ជ្រូកទៀតហើយចាជាផុតពីសាច់ជ្រូកទេថ្ងៃណាក៏ទិញសាច់ជ្រូកដែរអាទិត្យណាក៏ទិញសាច់ជ្រូកដែរសំខាន់បានអ្នកលក់ស្អាតសំខាន់រស់រាយហើយខ្ចីលុយបានទៀតបងប្អូនតែខ្ចីបានតែខ្ញុំតិចបងប្អូនទៅខ្ចីដែរខ្ញុំមិនដឹងទេណាថាមិនទិញច្រើនទេចូលឡើងចូលឡើងអស់ឡើងមួយកណោបងប្អូនអើយចាញ់បោកអ្នកលក់ទៀតហើយខ្ញុំមានទាំងជើងជ្រូកមានទាំងសាច់ប្រឡាក់អេគ្រប់មុខរបស់គេនេះនេះឆ្លៀតជួយទិញអីនេះស្វាយមួយតាម1500ឯងបងប្អូនឡើង1000ប៉ុនណាណៃហើយយូរពីថាផ្អែមស្រួយស្ងោកហ្មងហើយមួយនេះតែ1500ឯងបងប្អូនអងស្រួយស្ងោកជាប់ចិត្តហ្មងតិចតិចរត់ទៅហើយនេះបងប្អូនដូចដឹងឯណាអានេះវាស្រួយផ្អែមឆ្ងាញ់ហ្មងអាហ្នឹងណាខ្មែរយើងគេហៅស្វាយគេអាហ្នឹងធំធំចឹងខ្ញុំអត់សូវស្គាល់ទេបងប្អូនដឹងតែវាឆ្ងាញ់អាហ្នឹងឆ្ងាញ់ខ្លាំងហ្មងហើយបានដាក់ឲ្យវាតិចតិចទៀតអែមខ្លាំងមែនតើហើយសង្ស័យដឹងគាត់លក់ចំណេញអត់ទេ1500ហ្នឹងនេះចឹងបងប្អូនទៅជួយទិញគាត់ផងនៅឆ្លៀតទិញតបែកបាន1គីឡូទៀតនេះនេះស្រួយស្ងោកដែរហ្នឹងបងប្អូនដាក់តកជាក់ជាក់ឆ្ងាញ់ណាហើយមកដល់កន្លែងបន្លែម្ដងជប់អស់ជប់អស់នេះដឹងបានអីខ្លះទេបន្លែច្រើនមុខណាស់បងប្អូនអើយហើយភ្លេចថាខ្លួនឯងធ្វើស៊ុបពេលថ្ងៃអញ្ចឹងយើងទិញបន្លែស៊ុបទៅមានផ្សិតម្ជុលអីចឹងទៅនេះម្ដុំតែ2000ទេទូថ្លៃបាគីបងប្អូនអើយបើថាអ្នកលក់នេះវិញបាញ់និយាយទេកុំទិញគាត់តែទិញគាត់គឺជាប់ហើយចាសម្ដីគាត់ផ្អែមដូចដាក់ស្ករចាហើយនេះម្ដុំម៉ែននេះ3000ចឹងក្អីទេបងប្អូននេះអានេះវារៀងធំធំហ៎ទិញតែម្ដុំនេះហូបអត់អស់ទេបងប្អូនអើយហើយនៅទិញស្នៀតពោតបងប្អូននេះស្នៀតពោតនេះឆ្ងាញ់ណាស់ដាក់ស៊ុបនេះដាក់ស៊ុបឆ្ងាញ់ជុំនេះអានេះស្ពៃទឿស្ពៃយ៉ាងទាយើងហ្នឹងហើយនេះថ្ងៃហ្នឹងគីឡូម៉ែនទេបាទមើលឃើញល្អពេកនេះមកមុខអ្នកលក់លោកនិយាយពីថាលវលលវលវលវលកើបលុយបងប្អូនអើយអ្នកលក់បន្លែក្នុងផ្សារសិតតែល្អល្អតែអ្នកលក់មួយនេះគាត់ប្រកែសម្ដីចាបញ្ចូលស្រីស្អាតស្រីស្រស់រាល់ថ្ងៃមានឃ្លាតពីតោបគាត់អីបានចាយើងនៅវាមិនសូវចូលទេបានគេបញ្ចូលហ្នឹងវាសប្បាយចិត្តដែរអញ្ចឹងណាអញ្ចឹងហើយថាមនុស្សយើងអ្នកលក់គឺត្រូវតែសម្ដីផ្អែមហើយផ្អែមគឺម៉ួយចូលព្រាកព្រាកមកបងប្អូនគេមិនចោលទេឲ្យតែអ្នកលក់សម្ដីផ្អែមនេះបន្លែហ្នឹងស៊ុបបងប្អូនស៊ុបចាំហូបទាំងអស់គ្នាហើយមកដល់កន្លែងនេះទៀតជាប់ចិត្តមួយព្រីងហ្នឹងបងប្អូននេះទិញអស់ពីកំប៉ុងអង្គុយហូបម្នាក់ឯងត្មងណាធំធំណាស់បងប្អូនអើយនេះនឹងប្រប៉ាត់ប៉ុណ្ណាណៃរើសតាមចិត្តយកបានយកទៅនេះឆ្លៀតមកទិញនំបងប្អូននំឲ្យប្តីគាត់ចង់បានអាហ្នឹងយកទៅហូបពេលព្រឹកក៏អត់មានហូបបាយទេអានំពងសងហ្នឹងហើយទិញអាហ្នឹងយកបានក្របហ្នឹងស្ករស្ករឆ្ងាញ់បងប្អូនខានទិញយូរហើយហើយថ្ងៃនេះមកទិញត្រីហើយនឹងមាន់ហើយមាន់ហ្នឹងអត់ចោលទេអាទិត្យណាក៏ត្រូវតែទិញដែរព្រោះយើងត្រូវមានបន្លែមានសាច់មានត្រីមានមាន់មានជ្រូកអញ្ចឹងបងប្អូនឲ្យដូររសជាតិកុំឲ្យដដែលដដែលពេកអញ្ចឹងណាតែលើកនេះអត់ទិញច្រើនទេរាល់ដងទិញច្រើនហ្នឹងយើងហូបអត់ទាន់វារៀងធំក្លិនដែរបងប្អូនទុកទូទឹកកកក៏ដោយអញ្ចឹងខ្ញុំទិញតែបន្តិចបន្តិចទេហើយម្យ៉ាងអាទិត្យហ្នឹងមកនៅហងអញ្ចឹងយើងទិញតែពីរជុកទឹកប្រឡាក់អញ្ចឹងណាបងប្អូនហើយកន្លែងនេះលោកអើយមនុស្សអាហ្នឹងខ្ញុំអត់ចេះញ៉ាំទេបងប្អូនព្រោះអ្នកចេះញ៉ាំគឺចូលចិត្តណាក្តាមជ្រូកក្តាមប្រៃហើយនេះឆ្លៀតគេឲ្យទៀតបងប្អូនអើទីបំផុតដល់ម៉ោងញ៉ាំហើយបងអូនអើយស៊ុបយ៉ាហួរឆ្នាំងភ្លើងមួយនេះអើយឆ្ងាញ់ចំយ៉ានេះសាច់គោមួយពងទាឈាមជ្រូកចាខ្ញុំមកទិញឈាមទាទេចាចេះតែខ្លាចអញ្ចឹងទិញឈាមជ្រូកទៅហើយនឹងបន្លែមិញមិញហ្នឹងនៅបានមួយកណូហើយនឹងមានពគាមានអីនេះពគានឹងបងអូនផ្ញើហូបទឹកតាហ៊ូបងប្អូនអើយហូបហើយឥឡូវចូលសំឡេងហ្នឹងតឹងសបោបដ ாய் តំណងហើយបងប្អូនហូយឃ្លានទៀតហើយបងប្អូនអើយឆ្ងាញ់ឆ្ងាញ់ឆ្ងាញ់សាហាវព្រៃផ្សាយត្មងអានេះអត់ដែរហូបទេបងប្អូនខ្ញុំលើកទី1នេះគឺទិញទឹកស៊ុបគេយកមកដាក់ទិញគ្រឿងគេហើយយើងដាក់ទឹកទៅ1លីត្រកន្លះហើយដាក់បន្លែដាក់អីទៅគេមានថែមគ្រឿងអីទៀតទេឆ្ងាញ់ណាស់។